ដល់ដូចចិត្តទេណាចឹងយកទឹកអីទឹកមេត្តាសម្ដោះប្រណីចឹងបានជាសម្ដៅលើចិត្តឲ្យទូនមានចិត្តចិត្តដែលខឹងវាស្អប់វាប្រច័ណ្ឌប្តីដោយសារអីដោយសារភ្នែកតិចច្មោះអណ្ដាតនឹងកាយប៉ុន្តែភ្នែកច្រើនតាមតិចជាងគេនឹងភ្នែកណាវាចូលឲ្យចិត្តក្តៅណាវាចិត្តខឹងហើយហើយកម្ដៅហើយចឹងចូលតាមតិចគេឲ្យមនុស្សស្រីអប់រំចិត្តនឹងគឺឲ្យទូនមានភ្នែកនឹងតិចហ្នឹងហើយហើយចឹងបានជាមនុស្សស្រីគេឲ្យពាក់ចោះស្លឹកតិចនេះអត្តន័យចោះស្លឹកតិចនឹងមានដឹងណាដឹងនេះកូនស្រីមានដឹងណាអត់ទេឥឡូវចេះវិញហ្នឹងទៅមនុស្សស្រីដែលគេឲ្យចោះស្លឹកតិចមានហេតុ3អត្តន័យសំខាន់សម្រាប់មនុស្សស្រីទី1ចោះឲ្យចាំឲ្យចាំពីអប់រំទូមានរបស់លោកឪពុកអ្នកម្ដាយរបស់លោកអាចារ្យថ្ងៃមង្គលការណារបស់ច្បាប់ស្រីនៅក្នុងនឹងលោកឪពុកអ្នកម្ដាយម្ដាយជាពិសេសម្ដាយផ្ដាំមានពាក្យថាកូនអើយចាំផ្ទៀងម្ដាយច្រៀងបំពេពីឯងផ្នែកគេជាមេច្បាប់ផ្ទះចូលចាំជាក្រិតព្រោះត្បិតក្រណាស់ធម្មតាមេផ្ទះប្រះគេងល្វែងគិតកើតមកជាស្រីត្រូវនៅគំនិតត្រូវរៀនរៀនគិតមើលព្រឹកស្វាមីកុំ